្ញុំមកភ្នំពេញអាយុ9ឆ្នាំមកឡើយអូនស្រឡាញ់បងអូនស្រឡាញ់បងពេលីកំពុងហូរទឹកណែមកឡើយឆ្លងកាត់នោះគឺមានឧបសគ្គជាច្រើននៅក្នុងគ្រួសាររបស់ខ្ញុំខ្ញុំត្រូវឆ្លងកាត់ពីក្មេងលោកអំពើទី2ខ្ញុំជាអ្នកលក់ពងទានតាមសួនថ្មីទី3ខ្ញុំគឺជាអ្នកដែលលក់ខ្ចៅហើយទី4ខ្ញុំក៏ធ្លាប់លក់តាគួនដែរខ្ញុំគឺជាអ្នកលក់អំពៅសាងមួយដែលនៅអាយុ12ឆ្នាំខ្ញុំដើរលក់អំពៅជាមួយម៉ែខ្ញុំដើរត្រឹកត្រឹកជាមួយម្ដាយលក់នៅតាមវត្តភ្នំពេលក្ដៅឡើងម្ដាយយកកូនមកទុកក្រោមធុងនេះពេលដែលឃ្លានខ្លាំងគឺមានតែពងទាមួយនៅបាយកញ្ចប់បាយសនេះពេលវេលាខ្ញុំរៀនគឺពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រកាលពីជំនាន់នោះគឺអត់មានថ្ងៃសៅរឿងការសម្រាប់ទេខ្ញុំមានពេលវេលាថ្ងៃអាទិត្យដើរតាមម៉ែខ្ញុំខ្ញុំមានអាជីពមួយទៀតគឺជាអ្នកលក់មជូរអាយុ13ឆ្នាំខ្ញុំជិះម៉ូតូដបទៅផ្សារចាស់ញាក់តាំងពីម៉ោង5ដើម្បីទិញខ្វាត់ទិញម្កាក់ទិញកន្ទួតខ្ញុំត្រូវយកមកធ្វើទាំងយប់អញ្ចឹងខ្ញុំត្រូវដើរលក់ទៀតហើយដើរលក់ដើរទូលក់ទូលក់ពេលខ្លះលក់អត់ចំណេញទេខ្ញុំត្រូវតែតស៊ូបើខ្ញុំមិនតស៊ូតើអ្នកណាតស៊ូដើម្បីខ្ញុំបើខ្ញុំមិនជួយខ្លួនឯងផងតើអ្នកណាជួយខ្ញុំឪពុកខ្ញុំចាស់ហើយធ្វើសំណងមកវិញសម្រាប់កដាផ្លៀងម្ដាយខ្ញុំចាស់ហើយប្រឹងលើកស៊ីម៉ងតើពិបាកប៉ុណ្ណាតើលាក់ដើម្បីអីខ្ញុំស្គាល់ខ្លួនខ្ញុំច្បាស់ក៏អគេទៅអីថ្ងៃក្រោយគេគង់តែដឹងទេហើយខ្ញុំសប្បាយចិត្តខ្ញុំមានមោទនភាពដែលខ្ញុំកើតមកជាកូនអ្នកក្រហើយគឺជាកូនរបស់ឪពុកខ្ញុំនិងម្ដាយខ្ញុំដូចខ្ញុំនិយាយចឹងយើងលាក់គេថាអឺខ្ញុំមិនមែនជាអ្នកក្រទេណាខ្ញុំកើតមកភ្លាមគឺខ្ញុំដេកលើពេជ្រយកហ្មងហើយខ្ញុំដេកលើមាសកំរាលមាសកំរាលព្រំហើយខ្នើយខ្ញុំដាំដោយពេជ្រពូកខ្ញុំដាំដោយខ្សែសរយមាសអាហ្នឹងវាប្រឆាំងពីការប៉ិតទៅប្រាប់គេថាខ្ញុំជាអ្នកមានអត់បានទេខ្ញុំអត់សប្បាយចិត្តជាមួយរឿងចឹងចឹងវាជារឿងដែលកុហកការប៉ិតព្រោះខ្ញុំជាអ្នកដេកក្រោមតង់ហ្នឹងសារព័ត៌មានមួយចំនួនកន្លងមកដែលស្រុកចោះថាខ្ញុំមកពីស្រុកកំណើតគឺមានកូនមួយរួចទៅហើយហើយអ្នកណាដែលហ៊ានថាខ្ញុំមិនអីមិនជួបខ្ញុំផ្ទាល់ខ្ញុំអត់យល់ត្រង់ថានៅពេលដែលខ្ញុំលក់អំពៅអត់មានពីណាចោះខ្ញុំសោះអត់មានពីណាថាឲ្យខ្ញុំសោះមានពីណាជេរខ្ញុំសោះព្រោះតែខ្ញុំធ្វើអ្នកជំនាញភ្លាមគឺចាប់ដើមដឹងមានរឿងថាឲ្យថាអញ្ចេះថាអញ្ចឹងចង់ប្រាប់ថាកុំឲ្យមានភ្ជុះមកក្នុងជីវិតរបស់ខ្ញុំខ្ញុំមិនខ្លាចភ្ជុះនឹងទេខ្ញុំមានតារាមួយដែលខ្ញុំស្រឡាញ់មែនមែនចូលចិត្តខ្លាំងគឺកាប់មុខខ្ញុំចូលចិត្តមេញហឹមស៊ីវ៉ុនតែខ្ញុំនិយាយថាខ្ញុំបិទភ្នែកសម័យឃើញគាត់ច្រៀងហ្នឹងគាត់ពងជាបត់ប្រុសចិត្ត2បន្ទាប់មកក៏មានវត្តមានរបស់យុទ្ធរដ្ឋាខ្ញុំចូលចិត្តបត់មេដងតិចតំចាំបានថាពីអាយុដូចជា5ឆ្នាំចូលចិត្តច្រៀងលេងចូលចិត្តច្រៀងលេងក្នុងពីងក្នុងអីយាយក៏មានដែរណាឲ្យតែកន្លែងខ្ទោខ្ទោជាពិសេសបានមកធ្វើសំឡងមួយម៉ែហ្នឹងគឺស្រេចហើយតែប៉ិតគឺឲ្យអ្វីដែលសំខាន់គឺខ្ញុំស្រឡាញ់ឆ្លៃវិស័យសិល្បៈអ្វីដែលសំខាន់ជាក៏មានការជំរុញតាំងចិត្តខ្លាំងបំផុតពីឪពុកម្ដាយក៏ដូចជាបងប្អូនគ្រួសាររបស់ខ្ញុំផងដែរខ្ញុំចាំបានថាកាលពីខ្ញុំអាយុក្នុង16ឆ្នាំខ្ញុំបានប្រឡងនៅអាគីផាក់វេប្រឡងរយៈពេល3ដងគឺកាចាស់តដែលអញ្ចឹងខ្ញុំប្រឡងការតាំងចិត្តរបស់ខ្ញុំនិងការលើកទឹកចិត្តរបស់ឪពុកម្ដាយខ្ញុំពីចម្ងាយមកហើយខ្ញុំជាប់លេខ1ប្រឡងនេះមិនមែនយកពីរង្វាន់អីទាំងអស់គឺប្រឡងយកលុយតែពេលដែលខ្ញុំចូលអាយុ17 18ឆ្នាំខ្ញុំបានចូលរៀននៅក្នុងហងមាសឆ្នាំ2003ហើយរៀនរយៈពេល1ឆ្នាំរៀនទាំងអស់ហើយដល់ពេលយើងចេញជាអ្នកជំនាញមកគឺអាយុ19ឆ្នាំពេលដែលខ្ញុំចូលនៅក្នុងផលិតកម្មរស្មីហងមាសគឺឆ្នាំ2004នៅពេលហ្នឹងខ្ញុំចាំបានថាបតទី1ដែលខ្ញុំឡើង Best of the Best លើកទី1នោះគឺបតបេះដូងត្រកខ្យល់សំជួបបងបេះដូងអូនខ្ញុំបានចិត្តពីឪពុកម្ដាយរបស់ខ្ញុំគ្រូសាស្ត្ររបស់ខ្ញុំបានធ្វើឲ្យខ្ញុំមានដល់ថ្ងៃនេះខ្ញុំមានមោទនភាពដែលខ្ញុំតស៊ូរួមឯងមកពីចំណុចសូន្យរហូតដល់ថ្ងៃនេះកម្មទី9